រត់ខូចនៅនោះហើយពេលយើងក៏ទ្រឹសទ្រឹសសិនពេលចោលរួចនៅនោះហើយនៅស្ងៀមចោលបានដល់នេះឈ្នះគេមិនទៅចោលត្រឹមនេះទេខ្យល់ខ្យល់មិញ
ចោលប្រាប់វាថាកំទៀនឲ្យចោលតប8ម៉ែត្រ40ដកចឹងណាមានយើង4ដក1ទី3ណាឥឡូវចោលណាចោលទី1ដល់ទី1ហើយឈ្មោះអីឈ្មោះអីគុំឆ្នាំគុំឆ្នាំ